Hello everyone បាទសួស្តីទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានមេរៀនមួយយកមកចែករំលែកអ្នកទាំងអស់គ្នាបាទមេរៀនរបស់យើងថ្ងៃនេះយើងនឹងមើលទៅលើការសុំការពន្យល់បន្ថែមបាទ ask for clarification អញ្ចឹងមេរៀននេះគឺចង់បង្រៀនយើងអំពីរបៀបនៃការសុំឲ្យគេពន្យល់បន្ថែមឬក៏សុំឲ្យគេធ្វើការបកស្រាយបន្ថែមនៅអ្វីដែលគេបាននិយាយហើយប៉ុន្តែយើងនៅតែមិនយល់បាទអញ្ចឹងមាន clear ហើយនឹងប្រយោគច្រើនគួរសមដែរដែលយើងអាចសុំឲ្យគេធ្វើការបកស្រាយធ្វើការពន្យល់បន្ថែមបាទយើងចូលទៅប្រយោគទី1របស់យើង Can you say that again បាទនៅពេលដែលគេនិយាយឲ្យយើងមិនយល់យើងអាចសុំឲ្យគេពន្យល់បន្ថែម Can you say that again បាទយើងប្រើថាតើអ្នកអាចនិយាយម្ដងទៀតបានទេបាទ say នឹងនិយាយបាទ again ម្ដងទៀត Can you say that again តើអ្នកអាចនិយាយម្ដងទៀតបានទេបាទអញ្ចឹងយើងសុំឲ្យគេនិយាយម្ដងទៀតបាទហើយប្រយោគបន្ទាប់គឺ I didn't get that Can you repeat បាទ I didn't get that Can you repeat បាទអញ្ចឹង I didn't get that យើងប្រែថាខ្ញុំទទួលមិនបានទេបាទបើន័យថាអ្វីដែលគេនិយាយហ្នឹងគឺយើងស្ដាប់អត់សូវបានបាទ Can you repeat តើអ្នកអាចនិយាយម្ដងទៀតបានទេបាទ repeat ហ្នឹងនិយាយម្ដងទៀតបាទស្មើនឹង say it again អញ្ចឹងយើងអាចប្រើមួយណាក៏បានអូខេយើងអាចប្រើប្រយោគខាងលើនឹងក៏បានខាងក្រោមនឹងក៏បានបាទអញ្ចឹងយើងមានclear ប្រយោគច្រើនណាស់ដើម្បីសុំឲ្យគេបញ្យល់បន្ថែមហើយបន្ទាប់មកទៀតយើងមានប្រយោគមួយទៀត Sorry I'm confused Can you explain បាទ Sorry I'm confused Can you explain អូខេ confuse នឹងច្រឡំស្ដាប់ច្រឡំភ័ន្តច្រឡំភ័ន្តភាំងបាទអញ្ចឹងសុំទោសខ្ញុំស្ដាប់ច្រឡំបាទបានតែវាអត់សូវច្បាស់ណា Can you explain បាទ explain នឹងពន្យល់តើអ្នកអាចពន្យល់បានទេបាទ Sorry I'm confused Can you explain បាទ What did you say Can you repeat it What did you say Can you repeat it បាទ What did you say យើងប្រែថាតើអ្នកនិយាយថាម៉េចបាទតើអ្នកបាននិយាយថាម៉េចមិញនិយាយថាម៉េចអូខេ Can you repeat it បាទតើអ្នកអាចនិយាយវាម្ដងទៀតបានទេបាទអញ្ចឹងយើងសុំឲ្យគាត់និយាយម្ដងទៀតព្រោះមិញយើងស្ដាប់អត់បានអូខេហើយប្រយោគបន្ទាប់ I'm not sure Can you say it in simpler words I'm not sure Can you say it in simpler words បាទ sure នឹងប្រកាសប្រជាច្បាស់លាស់ណា I'm not sure ខ្ញុំមិនច្បាស់សោះបាទបានតែអ្វីដែលគេនិយាយមិញយើងអត់ច្បាស់សោះ I'm not sure Can you say it in simpler words បាទតើអ្នកអាចនិយាយវាឲ្យសាមញ្ញជាងនេះបានទេបាទ simpler words word នឹងពាក្យសម្ដីបាទអញ្ចឹងធ្វើពាក្យសម្ដីឲ្យវាសាមញ្ញដើម្បីខ្ញុំងាយស្រួលបន្តិចងាយស្រួលក្នុងការយល់បាទអញ្ចឹងសរុបមក I'm not sure Can you say it in simpler words ខ្ញុំមិនច្បាស់សោះតើអ្នកអាចនិយាយវាឲ្យសាមញ្ញជាងនេះបន្តិចបានទេបាទអូខេ I don't get it Can you explain more បាទ I don't get it Okay Can you explain more បាទខ្ញុំមិនយល់ទេបាទ I don't get it ខ្ញុំមិនទទួលបានទេបាទតែខ្ញុំមិនយល់ទេ Can you explain more តើអ្នកអាចពន្យល់បន្ថែមបានទេបាទ Yeah more នឹងបន្ថែម explain ពន្យល់ Can you explain more តើអ្នកអាចពន្យល់បន្ថែមបានទេ
Okay ចឹងក៏មានប្រយោគបន្ទាប់ទៀត yeah I'm having trouble can you make it simpler I'm having trouble can you make it simpler ចឹងកន្លែងនេះយើងបានន័យថាខ្ញុំមានបញ្ហាចង់បានន័យថាខ្ញុំមានបញ្ហាក្នុងការយល់អ្នកឯងណាបាទខ្ញុំមានបញ្ហាក្នុងការស្ដាប់អ្នកឯងណាអញ្ចឹងI'm having trouble ខ្ញុំកំពុងមានបញ្ហា Can you make it simpler តើអ្នកអាចនិយាយវាឲ្យសាមញ្ញបន្តិចបានទេបាទអញ្ចឹងពាក្យថា simpler ហ្នឹងវាមកពីពាក្យ simple សាមញ្ញតែពេល simpler ឲ្យសាមញ្ញជាងនេះបាទសាមញ្ញជាងនេះបន្តិចបាទ I'm not sure about it can you tell me more I'm not sure about it can you tell me more បាទខ្ញុំមិនប្រកាសអំពីវាទេតើអ្នកអាចប្រាប់ខ្ញុំបន្ថែមបានទេបាទ tell នឹងប្រាប់ tell me more ប្រាប់ខ្ញុំបន្ថែមបាទ I'm not sure about it can you tell me more Okay ចឹងក៏មាន2ប្រយោគចុងក្រោយទៀតដែលយើងអាចធ្វើការសួរបាទ Did you mean តើអ្នកចង់បានន័យថាឬក៏តើអ្នកចង់មានន័យថាហ្នឹងហើយបើថាយើងសួរគេអញ្ចឹងទៅគេនិយាយមកចម្លៀសអញ្ចឹងទៅយើងថាអូ Did you mean ... អញ្ចឹងទៅហ្នឹងតើអ្នកចង់មានន័យថាអញ្ចឹងទៅអូខេបន្ទាប់មកទៀត Can you clarify បាទ clarify នឹងបញ្ជាក់បាទបញ្ជាក់បន្ថែមឬក៏បំភ្លឺបន្ថែមបាទ Can you clarify តើអ្នកអាចបញ្ជាក់បន្ថែមបានទេតើអ្នកអាចបញ្ជាក់បានទេបាទហើយយើងបន្ថែមប្រយោគរបស់យើងមកបាទអូខេអញ្ចឹងយើងមានសរុបមកយើងមាន10បាទ10វិធី10ប្រយោគ10 clear ផ្សេងគ្នាដែលយើងអាចសុំឲ្យគេស្រាយបំភ្លឺឬក៏បញ្យល់បន្ថែមបាទអញ្ចឹងតោះយើងអានទាំងអស់គ្នាម្ដងទៀត You can repeat after me អញ្ចឹងអ្នកទាំងអស់គ្នាអាចអានតាមខ្ញុំបានថាតាមខ្ញុំបាន Can you say that again Can you say that again Okay I didn't get that Can you repeat I didn't get that Can you repeat Sorry I'm confused Can you explain Sorry I'm confused Can you explain What did you say Can you repeat it What did you say Can you repeat it I'm not sure Can you say it in simpler words I'm not sure Can you say it in simpler words I don't get it Can you explain more I don't get it Can you explain more I'm having trouble Can you make it simpler I'm having trouble Can you make it simpler I'm not sure about it Can you tell me more I'm not sure about it Can you tell me more Did you mean Can you clarify Can you clarify Okay យ៉ាងសង្ឃឹមថាទាំងអស់គ្នានឹងរៀននិយាយប្រយោគហើយនឹង clear ទាំងអស់នេះដោយខ្លួនឯងផងបាទដើម្បីយើងឆាប់សុទ្ធជំនាញបាទយើងកលាស់អណ្ដាតវាឲ្យស៊ាំបន្តិចទៅបាទអញ្ចឹងអណ្ដាតយើងក៏ត្រូវការ train ដែរត្រូវការฝึกហាត់ដែរណាហ្នឹងហើយបើមិនអញ្ចឹងទេវាអត់អាចកលាស់បញ្ចេញសំឡេងអីបានល្អទេអញ្ចឹងយើង train យើងฝึกហាត់យើងរៀនទាំងអស់គ្នាបាទអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាពីដើមរហូតដល់ចប់ហើយធ្វើការចែករំលែកវីដេអូបើសិនជាអ្នកនរគ្នាគិតថាវាមានប្រយោជន៍បាទអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ